ខ្ញុំបាទថតណារ៉ាត់មកកើតមកយុ20ខ្ញុំធ្វើការបង្កើតជាមួយនឹងUminto ដើម្បី remote ទៅកាន់ laptop របស់ខ្ញុំហើយយើងធ្វើការបង្កើតនឹងសិនយើងយក typical recommend ហើយតើមកយើងយក next ហើយយើងយក next ទៀតចឹងយើងច្រើនយក Linux ហើយតើមកទៀតយើងបង្កើតនៅដាក់ឈ្មោះរបស់យើងកន្លែង virtual machine របស់យើងនឹងដាក់ឈ្មោះរបស់យើងមកឈ្មោះខ្ញុំណារ៉ាត់ហ្នឹងហើយឈ្មោះណារ៉ាត់ហើយតើមកយើងវាយថា Ubuntu ហើយ next ហើយតើមកកន្លែង design នេះយើងធ្វើការកំណត់វាទៅជា100ហើយយើងយក store this virtual ហើយតើមកយើងយក next តែម្ដងហើយយើងយក finish ហើយបន្ទាប់ពីការនេះរួចដល់ហើយតើមកយើងset ទៅលើ memory យើងដាក់ទៅជា 8GB ហើយកន្លែង process របស់យើងទៅជា 8ដែរហើយតើមកយើងចូល IS មានយើងដាក់នៅ file Ubuntu របស់យើង2024ហើយយើងធ្វើការចូលទៅកាន់ net ដើម្បី disconnect នៅ network របស់យើងហើយយើងធ្វើ OK មកហើយតើមកយើងធ្វើការចុចទៅលើប៊ូតុង run វាតែម្ដងហើយធ្វើការបូតចេញយក try or install ហើយ enter មកហើយរងចាំវាមកសន្ទុះដែរឥឡូវធ្វើការរងចាំតិចទៅត្រង់កន្លែងនេះផងដែរគឺដោយសារតែសូមអធិស្ឋានលោកគ្រូផងដែរដោយសារតែកុំព្យូទ័រខ្ញុំវាមានការ error ជាមួយនឹងវាម៉ាស៊ីនហើយវាធ្វើអត់កើតខ្ញុំព្យាយាមធ្វើដែរអញ្ចឹងខ្ញុំខ្ចីកុំព្យូទ័ររបស់មិត្តភក្តិរបស់ខ្ញុំដើម្បីធ្វើការធ្វើហើយខ្ញុំធ្វើការ overvoice ទៅលើវាតែម្ដងឥឡូវខ្ញុំធ្វើការ enter តទៀតទៅហើយយក continue ហើយយក down វាហើយយក down ទៀតមកហើយយើងបង្កើតនៅswap មួយហ្នឹងយើង set វាទៅជា 11G គុណនឹងចំនួន CPU របស់យើងដែលយើងបាន set វាជា 8G 8 2នឹង16ហើយតមួយ space ដែលអសល់ខ្ញុំបង្កើតបឡុងមួយទៀតគឺខ្ញុំដាក់ឈ្មោះថា home ហើយចំនួន GD យើងនៅសល់ក៏យើងវាយចំនួន GD យើងនៅសល់នឹងបញ្ចូលវិញហើយយើង create តមកយើងចូលមកកាន់ done ហើយយើងយក continue ហើយយើង set នៅឈ្មោះរបស់យើងថលណារ៉ាត់ហើយឈ្មោះ server name របស់យើងគឺអ្នករ៉ាត់មកហើយឈ្មោះដែរហើយតមកយើង set password 1 2 3ហើយធ្វើ done ការ done បន្តទៀតហើយតមកយើងកន្លែងនេះយើង space វាមកដើម្បី install នៅ SS key ហើយយក done ហើយរងចាំវាដើម្បីធ្វើការ reboot សថ្មីរងចាំកន្លែងនេះរងចាំរៀងយូរដែរចាំគ្រូចឹងខ្ញុំធ្វើការ skip តែម្ដងទៅតទៅពីចាំនឹងរយៈពេលយូរដែរយើងអាច log in ចូល Ubuntu វាចឹងបានយើងចាំបន្តិចសិនអូខេអញ្ចឹងយើងអាចបញ្ចូលនៅ username របស់យើងហើយនៅ password 1 2 3ហើយយើងធ្វើការ enter មកហើយយើង clear វាចោលមួយហើយបន្តមកទៀតយើងធ្វើការ ping អញ្ចឹងយើងវាយ hostname
hostname ហើយដក i មកគឺវាអត់តែមានទេអញ្ចឹងយើងចូលទៅកាន់ setting ដើម្បីធ្វើការចូលទៅកាន់ net ដើម្បីធ្វើការ connect នៅ internet របស់យើងសិនថ្មីអញ្ចឹងយើងយក connect ហើយយើងអូខេមកហើយបន្តមកទៀតយើងធ្វើការវាយទៅ IP address អញ្ចឹង IP address របស់យើងគឺ ENS33 ENS33 អញ្ចឹងដើម្បីឲ្យដឹងថាIP របស់យើងម៉ាស៊ីនរបស់យើងអ៊ីនធឺណិតរបស់យើងហ្នឹងគឺមានលេខប៉ុន្មានតែយើងធ្វើការវាយ sudo nano/1 កន្លែងនេះគឺ et /1 គឺ etc/netplan ហើយតមិច/មួយទៀតវាយ ENS33 របស់យើងហើយធ្វើការចុចមួយធ្វើការយ៉ាំ L ហើយ enter មកអញ្ចឹងយើងចូលមកកាន់ GNU ហើយយើងធ្វើការវាយទៅ network ដក clear មួយ space មួយយើងធ្វើការវាយពាក្យ render ហើយ ER ហើយបន្តមកវាយពាក្យ network ហើយ/ពីរដង space ពីរដងធ្វើ space ម្ដងធ្វើការបញ្ចូលនៅ Ethernet space ពីរដងធ្វើការបញ្ចូលនៅ ENS33 ហើយ space 3ដងយើងធ្វើការបញ្ចូលនៅពាក្យ DHCP4 ហើយយើងបញ្ចូលនៅ true ហើយបន្តមកយើង enter ហើយតមកយើងវាយពាក្យ sudo netplan ហើយយើងធ្វើការវាយនៅ apply វាហើយ enter មកអញ្ចឹងវា load នៅ IP របស់យើងមានន័យថាវា success ហើយអញ្ចឹងយើងអាចដឹងថា IP របស់យើង192 168 116 143អញ្ចឹងយើងធ្វើការ ping ទៅកាន់ម៉ាស៊ីនពិតរបស់យើងវាយping មកping 192 168 116និង134ហើយធ្វើមកអញ្ចឹងវាស្គាល់គ្នាហើយអញ្ចឹងយើងធ្វើការ route សំទោសយើងធ្វើការ remote ទៅកាន់ម៉ាស៊ីនពិតរបស់យើងយូរទៅម៉ាស៊ីនពិតយើងវាយ S ហើយ SSH ហើយយើងវាយ user name របស់យើងគឺហើយបន្តមកហើយយើងធ្វើការចូល add ហើយយើងធ្វើការ enter យកអញ្ចឹងយើងអាចចូលបានហើយយើងវាយ yes មកអញ្ចឹងយើងវាយ password យើងអាចចូលទៅ remote បានហើយអញ្ចឹងអរគុណលោកគ្រូសម្រាប់ការទស្សនានៅ lab ទី1របស់ខ្ញុំ